ជំរាបសួរក៏ដូចជាសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបក្នុងការធ្វើខាត់ណាទឹកភ្នែកហើយសម្រាប់មុខម្ហូបមួយនេះដែរគឺជាមុខម្ហូបសម្រាប់ញ៉ាំជុំគ្នាជាមួយនឹងអាចាក់ជុំជុំគ្នាសម្រាប់គ្រឿងផ្សំគឺអត់មានអីច្រើនទេបងប្អូនមានតែខាត់ណាសាច់គោហើយសម្រាប់សាច់គោយើងជ្រើសរើសសាច់គោណាដែលផុយល្អតោះឥឡូវយើងមកមើលពីរបៀបធ្វើទាំងអស់គ្នាជាដំបូងយើងធ្វើការចិតសំបកដើមខាត់ណាយើងឲ្យស្អាតបន្ទាប់មកយើងធ្វើការយកវាហាន់ជាបន្ទះស្ដើងឬមួយក៏ក្រាស់ល្មមទៅតាមចំណូលចិត្តរបស់បងប្អូនបន្ទាប់មកយើងធ្វើការដាំទឹកហើយយើងធ្វើការស្រោះវាប្រហែលជាខ្ទង់ប្រហែលជា3ទៅ4នាទីហើយយើងស្រង់វាចេញដោយសារយើងស្រោះវាដើម្បីឲ្យវាអស់ក្លិននឹងដើមខាត់ណារបស់យើងហើយឥឡូវយើងធ្វើការស្រង់វាដាក់ជាមួយនឹងតកកយើងត្រាំតកកឲ្យវាត្រជាក់ឲ្យវាឡើងស្រួយល្អបងប្អូនយើងដាក់កធុនមួយហើយដាក់តកកហើយបន្ទាប់មកយើងធ្វើការដាក់តកកពីលើបន្ថែមទៀតដើម្បីឲ្យវាត្រជាក់ខ្លាំងកាលណាវាត្រជាក់ខ្លាំងខាត់ណារបស់យើងវាស្រួយបានល្អឥឡូវយើងមកធ្វើការហាន់សាច់គោម្ដងហើយសម្រាប់សាច់គោនេះបងប្អូនហាន់ជាបន្ទះស្ដើងហើយហាន់ទៅតឹងសាច់បងប្អូនកុំហាន់បដ ாய் សាច់កាលណាដែលយើងហាន់បដ ாய் សាច់គឺសាច់គោរបស់យើងគឺអត់ឆ្ងាញ់ទេហើយវាស្វិតយរួមយើងហាន់ទៅតឹងសាច់ទៅពេលដែលយើងញ៉ាំទៅសាច់គោរបស់យើងវាឡើងស្រួយហើយផុយល្អទៀតបងប្អូនសម្រាប់សាច់គោកាលណាបើសិនយើងហាន់បដ ாய் សាច់ទោះសាច់គោផុយប៉ុណ្ណាក៏វាអត់សូវឆ្ងាញ់ដែរបងប្អូនដោយសារវាស្វិតហើយឥឡូវយើងមកធ្វើការច្បាច់ក្រូចឆ្មាចំនួន1ផ្លែយើងច្បាច់វាដើម្បីឲ្យវាឆ្អិនសាច់ហើយយើងធ្វើការច្បល់វាផ្អាប់ទុកវាសិនទៅយើងមកធ្វើការលាយទឹកត្រីសិនបងប្អូនសម្រាប់ខាត់ណាទឹកភ្នែកសំខាន់បំផុតគឺទឹកត្រីបងប្អូនកាលណាយើងលាយទឹកត្រីអត់ឆ្ងាញ់គឺខាត់ណាទឹកភ្នែករបស់យើងក៏អត់ឆ្ងាញ់ដែរឥឡូវយើងមកធ្វើការដាក់ខ្ទឹមជាមួយនឹងម្ទេសចិញ្ច្រាំតោះមកយើងធ្វើការដាក់ស្ករចំនួន3សង្វែតូចស្មើនឹង6ស្ព្រាបាយបងប្អូនបន្ទាប់មកយើងធ្វើការដាក់ប៊ីចេងចំនួន1ចុងស្ព្រាទៅហើយនៅរ៉ូឌីចំនួន1ចុងស្ព្រាដែរបន្ទាប់មកដាក់ទឹកត្រីចំនួន6ស្ព្រាហើយបានយើងបន្ថែមជាមួយនឹងក្រូចឆ្មាចំនួន2ផ្លែធំហើយយើងធ្វើការច្បល់វាឲ្យវាអាលេស្ករអស់ចាំយើងយកទៅលាយជាមួយនឹងសាច់គោរបស់យើងបងប្អូនហើយសម្រាប់ទឹកត្រីនេះផងដែរយើងយករសជាតិដុតបន្តិចបងប្អូនបានឆ្ងាញ់យើងយករសជាតិផ្អែមប្រៃជូរហឹរបានវាឆ្ងាញ់ហើយកាន់តែហឹរកាន់តែឆ្ងាញ់ហើយឥឡូវយើងមកធ្វើការលាយជាមួយនឹងសាច់គោរបស់យើងដាក់សាច់គោយើងដែលបានច្បាច់ជាមួយក្រូចឆ្មាហើយទឹកត្រីដែលយើងបានលាយហើយហ្នឹងយើងដាក់ចូលទាំងអស់ទៅបន្ទាប់មកយើងច្បល់វាឲ្យសព្វបន្ទាប់ពីយើងច្បល់វាសព្វហើយយើងយកវាដាក់ចូលក្នុងទូទឹកកកប្រហែលជា5ទៅ10នាទីទៅដើម្បីឲ្យវាចូលជាតិហើយសាច់គោរបស់យើងត្រជាក់ឆ្ងាញ់បងប្អូនឥឡូវយើងមកធ្វើការរៀបសាច់គោរបស់យើងដាក់ទ្រាប់ជាមួយនឹងខាត់ណាឬខាត់ណាវាត្រជាក់សាច់គោក៏ត្រជាក់ដាក់ជាមួយអាត្រជាក់ទៀតអូនយកវាថាឆ្ងាញ់ហ្មងបងប្អូនហើយសង្ឃឹមថាបងប្អូននឹងចូលចិត្តនៅមុខម្ហូបមួយនេះហើយក៏អរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូកន្លងមកជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបមួយដែលមានឈ្មោះថាខាត់ណាទឹកភ្នែកតោះឥឡូវមកសាក់រសជាតិជាមួយខ្ញុំទាំងអស់គ្នាបងប្អូន